លេងទេមិនមកទៅទឹកទេខ្ទមញាតិញោមទេមិនមកកណាទេ តូមកត់អូ ឃើញ ស្អាត ធម្មជាតិ ភ្លា នឹកឃើញអឺនឹកឃើញអីគេនឹកឃើញកាលនៅក្មេងៗហ្នឹងណាធ្លាប់រស់នៅផ្ទះប្រក់ដបូលចឹងយប់ឡើងភ្លៀងអូសាច់ ជា សាច់ខ្ញុំសមាជិកគ្រួសារច្រើនហ្នឹងក៏កិច្ចទឹកភ្លៀងទៅអង្គុយញ័រត្រាក់ចឹងឃើញខ្ទមចឹងនឹកឃើញអនុស្សាវរីយ៍កាលនៅក្មេងៗធ្លាប់រស់នៅចឹងទៅធ្លាប់ទៅខ្វៀលគោខ្វៀលក្របីអីឃើញការធ្វើអាកូនខ្ទមខ្លួនឯងតូចតូចធ្វើក្រោមដើមឈើដើមអីទៅអង្គុយលេងបាយខុំបាយអីអូជីវិត ទីអញ្ចឹងញាតិញោមវាពេលខ្លះអតីតកាលខ្លះទៅក៏រលឹកទៅវាធម្មតាទៅអតីតកាលខ្លះក៏វារលឹកទៅវាធ្វើឲ្យយើងអឺឈឺចាប់សោកស្ដាយតែវិធីដែលល្អដែលធ្វើឲ្យអតីតកាលយើងល្អប្រសើរគឺធ្វើសេចក្តីល្អនឹងឯងក្រៅយើងធ្វើសេចក្តីល្អបានច្រើនអតីតកាលរបស់យើងក៏ល្អពេលដែលយើងរលឹកទៅដល់អតីតកាលនោះវាកើតកុសល តែបើអតីតកាលរបស់យើងគឺជាអកុសលមានថាយើងប្រព្រឹត្តរឿងដែលមិនល្អគឺគ្រាន់តែនឹកឃើញក៏ចិត្តនោះវាក្តៅក្រហាយអញ្ចឹងព្យាយាមយ៉ាងណាគឺធ្វើរឿងល្អឲ្យបានច្រើនវាអាចនឹងក្លាយទៅជាអតីតកាលមួយនៅថ្ងៃខាងមុខទៅវាទៅជាអតីតកាលមួយដែលល្អប្រសើរដែលយើងរលឹកហើយចិត្តរបស់យើងនោះសប្បាយរីករាយណាសប្បាយរីករាយអញ្ចឹងមានថា យើងរស់ពីអតីតកាលមកក៏សប្បាយរហូតដល់បច្ចុប្បន្ននឹងក៏សប្បាយអនាគតក៏ទៅសប្បាយដូចគ្នាដែរអញ្ចឹងអតីតកាលបូកបច្ចុអតីតកាលល្អបូកបច្ចុប្បន្នកាលល្អអនាគតនឹងល្អប្រសើរណាអញ្ចឹងសូមញាតិញោមទាំងអស់ព្យាយាមធ្វើសេចក្តីល្អបានច្រើនតចឹងសូមអនុមោទនា។